វិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិដំឡៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាស៊ីម៉ង់យុទ្ធការគឺជានិមិត្តសញ្ញានៃភាពរឹងមាំបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកបាទខ្ញុំបាទសឿនសាយសូមគោរពនិងជម្រាបសួរដល់ទូទស្សនិកជនដែលកំពុងតាមដានបណ្ដាញប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ជាទីគោរពនិងជាទីមេត្រីបាទសូមជួបគ្នាសាជាថ្មីមកកាន់កម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់សប្តាហ៍នេះយើងនឹងមានព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលពាក់ព័ន្ធទៅនឹងទីផ្សារអចលនទ្រព្យក៏ដូចជាវិស័យសំណង់នៅកម្ពុជាបាទឥឡូវនេះសូមអញ្ជើញតាមដានមេតិការព័ត៌មានសំខាន់បន្តិចសិនបាទការជួលដីធ្លីនៅតំបន់ជាប់ទន្លេបាសាក់ស្ពុះទៅកាន់ទីក្រុងកោះពេជ្រទទួលបានការចាប់អារម្មណ៍កាន់តែខ្លាំងឡើងពីសំណាក់អ្នកវិនិយោគសម្រាប់ការធ្វើអាជីវកម្មបើកហាងលក់ដូរជាច្រើនម្ចាស់គម្រោងអភិវឌ្ឍន៍សំណង់មួយចំនួនបានត្អូញត្អែពីកង្វះខាតកម្មករសំណង់យ៉ាងច្រើនស្របពេលដែលគម្រោងអភិវឌ្ឍន៍លំនៅឋាននៅកម្ពុជាកំពុងតែមានចលនានៃការសាងសង់ជាច្រើនផងដែរNaga World បានបោះទុនវិនិយោគប្រមាណជាង300លានដុល្លារសហរដ្ឋអាមេរិកដើម្បីសាងសង់អគារពាណិជ្ជកម្មចម្រុះកម្ពស់28ជាន់ដែលមានឈ្មោះថា Naga World 2 តើការសាងសង់ផ្លូវក្រំដីនិងហាងលក់ទំនិញផ្សេងៗលើកដំបូងនៅទីក្រុងភ្នំពេញមានសារៈសំខាន់យ៉ាងណាខ្លះចំពោះវិស័យទេសចរណ៍និងសេដ្ឋកិច្ចជាតិបាទសូមស្វាគមន៍មកកាន់វគ្គទី1នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់វគ្គទី1នេះយើងនឹងមានព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់ដែលជាដំបូងឃើញថានៅក្នុងរយៈពេល3ខែចុងក្រោយនេះយើងសង្កេតឃើញថាការជួលដីធ្លីនៅតាមតំបន់ទន្លេបាសាក់ឆ្ពោះទៅកាន់ទីក្រុងកោះពេជ្រកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកវិនិយោគិនក្នុងការបើកអាជីវកម្មក៏ដូចជាបើកហាងលក់ដូរជាច្រើននៅតំបន់នោះឥឡូវនេះសូមជើញតាមដានព័ត៌មានលម្អិតដូចតទៅនេះបាទនៅក្នុងរយៈពេល3ខែចុងក្រោយនេះគេសង្កេតឃើញថាដីធ្លីនៅតំបន់ជាប់ទន្លេបាសាក់ឆ្ពោះទៅកាន់ទីក្រុងកោះពេជ្រដែលពីដើមឡើយជាដីទំនេរទុកចោលប៉ុន្តែបន្ទាប់ពីតំបន់កោះពេជ្រទទួលបានការចាប់អារម្មណ៍ខ្លាំងឡើងពីសំណាក់អ្នកវិនិយោគនិងប្រជាជនទូទៅរួចមកតំបន់ជាប់ទន្លេបាសាក់មួយនេះក៏បានប្រែក្លាយជាកន្លែងទាក់ទាញសម្រាប់ការធ្វើអាជីវកម្មបើកហាងលក់ដូរជាច្រើនលោកជាចន្ទនប្រធានគ្រប់គ្រងអចលនទ្រព្យនៃក្រុមហ៊ុនអចលនទ្រព្យ VMC បានឲ្យដឹងថាដីធ្លីចាប់ពីរង្វង់មូលសម្ដេចសង់ជួនណាតឆ្ពោះទៅស្ថានទូតអូស្ត្រាលីឆ្លងចូលទីក្រុងកោះពេជ្រនិងសម្ដៅទៅផ្លូវសុធារសបច្ចុប្បន្ននេះកំពុងតែរីកចម្រើនយ៉ាងឆាប់រហ័សនៅប្រភេទហាងថ្មីៗលោកបានអះអាងបន្តថាតំបន់នេះជាតំបន់ធម្មជាតិមានបរិយាកាសល្អបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋទូទៅនិងសម្បូរទៅដោយមជ្ឈមណ្ឌលកំសាន្តជាច្រើនជាពិសេសកន្លែងលេងកីឡាបាល់ទាត់ទីតាំងកន្លែងនេះគឺជាទីតាំងមួយដែលល្អបំផុតសម្រាប់ការធ្វើបើកហាងព្រោះនៅជិតនេះវាសម្បូរទៅដោយបរទេសអញ្ចឹងបើពាក់ព័ន្ធទៅការបើកហាងបើកហាងអញ្ចឹងគឺបរទេសគាត់នៅជិតហ្នឹងគឺគាត់អាចអ្នកដែលបើកbusiness ផ្នែកហាងហ្នឹងគឺគេហៅថាបានជោគទទួលបានជោគជ័យបាទលោកបានបន្តថាបច្ចុប្បន្នដីធ្លីនៅតំបន់ទន្លេបាសាក់នេះមានតម្លៃចន្លោះពី1800ទៅ3000ដុល្លារក្នុង1ម៉ែត្រការ៉េពលគឺកើនឡើងចន្លោះពី5ទៅ10%បើធៀបទៅនឹងឆ្នាំមុនកំណើននេះគឺដោយសារតែតំបន់នេះមានចលនាចេញចូលរបស់ប្រជាពលរដ្ឋក៏ដូចជាការវិនិយោគសំណង់និងការពុះដីឡូសម្រាប់ជួលប្រកបរបរអាជីវកម្មផ្សេងៗចាប់ផ្ដើមមានតម្រូវការចេះកាន់តែកើនឡើងពី1ឆ្នាំទៅ1ឆ្នាំលោកឈុនដារិតម្ចាស់ហាង BNPBBQ ទើបតែបើកហាងថ្មីរយៈពេលជិត2ខែនៅតំបន់ទន្លេបាសាក់បានដឹងថាតំបន់នេះមានការអភិវឌ្ឍផ្លៃច្រើនចាប់តាំងពីដើមឆ្នាំនេះមកហើយក៏មានភ្ញៀវជាច្រើនមកកំសាន្តនៅតំបន់នេះដូច្នេះហើយទើបជំរុញឲ្យលោកមកបើកហាងនៅទីនេះមុននឹងបើកហាងនៅទីនេះខ្ញុំបានសង្កេតមើលរាល់កម្មភាពនៃការរីកចម្រើននៅម្ដុំកោះពេជ្រនេះដែរហើយមុននឹងដាក់ទុនមកលើនេះខ្ញុំបានមើលឃើញថានៅតំបន់នេះនឹងជាតំបន់ដែលក្បែរទីក្រុងកោះពេជ្រថ្មីមួយដែលនឹងមានប្រជាជនច្រើននៅម្ដុំនេះនឹងទីតាំងនេះព្រោះយើងសង្កេតមើលទៅល្ងាចឡើងមានបងប្អូនប្រជាជនយើងជិះលំហែច្រើននៅតាមតំបន់នេះហើយឥឡូវនេះមានហាងរីកចម្រើនជាច្រើននៅជាប់ជុំវិញហាងខ្ញុំដែលហាងខ្ញុំជិះបើកមុនគេនៅលើទឹកដីនេះហើយឥឡូវមានហាងច្រើនបន្តបន្ទាប់នៅជិតនេះទៀតចំណែកឯលោករស់រ៉ូណាល់ម្ចាស់ហាងផ្ទះតាទេពដែលបានជួលដីបើកហាងស្ថិតនៅតំបន់ទន្លេបាសាក់ដែរនោះក៏មានការយល់ឃើញដូចទៅនឹងលោកឈុនដរិតដែរ
តែលោកបានអះអាងបន្ថែមថាតំបន់ទន្លេបាសាក់នេះកំពុងមានសក្តានុពលខ្លាំងផ្នែកសេដ្ឋកិច្ចដែលអាចសង្ឃឹមថាទាក់ទាញភ្ញៀវបានច្រើនលោកបានបន្តថាលោកបានជួលដីបើកអាជីវកម្មនៅតំបន់នេះក្នុងមួយខែ2000ដុល្លារអាមេរិកតំបន់យុទ្ធមន្តដែលគេទិញចោលគេនិយមថាយើងមកទន្លេជាកោះពេជ្រពេលថ្ងៃដើមគឺមានបងអូនគេមកលេងច្រើនអញ្ចឹងគេថាយើងបើករោស៊ីនៅតំបន់នេះគឺទាក់ទាញភ្ញៀវបានច្រើនទីមួយក៏ស្គាល់ឈ្មោះហាងផងហើយហាងហ្នឹងក៏មានដូចជាចង្ក្រានថ្មីជាមួយនឹងគាត់ចង្ក្រានអាំងបើកឈូជាមួយខ្ជូអនាម័យជាមួយចង្ក្រានថ្មីញ៉ាំទៅមានផាសុខភាពជាចង្ក្រានដែលអាំងជាមួយហ្គាសបាទយើងគិតថាបើយើងបើកតំបន់នេះវាអាចថាគេស្គាល់ច្រើនជាងតំបន់ផ្សេងហើយសូមបញ្ជាក់ថាតំបន់ណាដែលមានការអភិវឌ្ឍច្រើនទីនោះហើយដែលជាកន្លែងកំពុងទាក់ទាញអ្នកវិនិយោគឲ្យមកធ្វើការបើកអាជីវកម្មផងដែរបាទព័ត៌មានសំខាន់ជាបន្តទៅទៀតនេះយើងឃើញថាម្ចាស់គម្រោងអភិវឌ្ឍលំនៅឋានជាច្រើនបានត្អូញត្អែពីកង្វះខាតកម្មករសំណង់ខណៈពេលដែលគម្រោងសាងសង់លំនៅឋាននៅក្នុងប្រទេសជាណាចក្រកម្ពុជាកំពុងតែមានចលនានៃការសាងសង់ជាច្រើនបាទឥឡូវនេះសូមអញ្ជើញតាមដានព័ត៌មានលម្អិតនេះដូចតទៅនេះបាទម្ចាស់គម្រោងអភិវឌ្ឍសំណង់មួយចំនួនធំបានលើកឡើងថាគម្រោងអភិវឌ្ឍលំនៅឋាននៅកម្ពុជាកំពុងតែមានចលនានៃការសាងសង់ជាច្រើនទន្ទឹមនឹងការសាងសង់ច្រើនបែបនេះបានធ្វើឲ្យគម្រោងវិនិយោគសាងសង់មួយចំនួនជួបនឹងវិបត្តិកង្វះកម្មករសំណង់យ៉ាងច្រើនផងដែរលោកស៊ីយ៉ានីទូចប្រធានគ្រប់គ្រងការដ្ឋានសំណង់បុរីសែនសុខបានដឹងថាការខ្វះកម្មករសំណង់នៅតាមការដ្ឋានសំណង់ចេះតែបន្តកើនឡើងគួរឲ្យកត់សម្គាល់នៅឆ្នាំ2013នេះស្របពេលការអភិវឌ្ឍគម្រោងបុរីលំនៅឋានសាងសង់ច្រើនធ្វើឲ្យគម្រោងរបស់លោកប្រឈមទៅនឹងការខ្វះខាតកម្មករសំណង់ជាច្រើនខ្ញុំគិតថាប្រហែលជាទី1ប្រហែលជាវិស័យសំណង់រីកចម្រើនច្រើនបញ្ហាលំហូរចេញនៃពលកម្មទៅក្រៅប្រទេសហើយនឹងធនធានរបស់ពលរដ្ឋយើងនៅមានកម្រិតតិចបើធៀបនឹងភាពរីកចម្រើនក្នុងវិស័យសំណង់ជាការប៉ិតខាងយើងខ្វះខាតកម្លាំងពលកម្មច្រើនទាំងអ្នកម៉ៅការទាំងស៊ីថ្ងៃមានន័យថាតម្រូវការរបស់យើងបានត្រឹមតែ 50% នៃតម្រូវការទេបើយើងនិយាយឲ្យខ្លីទៅថាបើទៅគេដូចជាវាគ្មានអីចំណេញច្រើនជាងដូចនៅស្រុកខ្មែរទេនេះជាទស្សនៈវិស័យរបស់ខាងក្រុមហ៊ុនយើងខ្ញុំលោកបានបន្តថាសប្តាហ៍នេះយើងមានកម្មករចំនួន450នាក់ហើយចំនួននេះមិនគ្រប់គ្រាន់ទេយើងត្រូវការកម្មករមានជំនាញនិងគ្មានជំនាញជាច្រើនអ្នកបន្ថែមទៀតដើម្បីឲ្យដំណើរការសាងសង់លំនៅឋានក្នុងបរិយាសែនសុខអាចនឹងបញ្ចប់ទាន់ផែនការដែលបានគ្រោងទុកលោកលើកឡើងថាប្រជាជនខ្មែរដែលធ្វើការងារកម្មករសំណង់មានតិចណាស់ភាគច្រើនជាអ្នកដែលបានរៀនសូត្រតិចតួចប៉ុណ្ណោះលោកបន្តថាកម្មករខ្មែរខ្លះបានសម្រេចចិត្តទៅធ្វើការជាកម្មករនៅឯប្រទេសថៃវិញព្រោះពួកគេយល់ថាកម្មករនៅទីនោះទទួលបានប្រាក់ឈ្នួលថ្លៃជាងនៅស្រុកខ្មែរហើយផលនេះហើយទើបបានធ្វើឲ្យប្រទេសកម្ពុជាខ្វះកម្មករសំណង់ច្រើនដូចនេះចំណែកឯលោកតេងរទ្ធីប្រធានគ្រប់គ្រងគម្រោងសាងសង់បុរី River Town ដែលកំពុងចាប់ដើមសាងសង់នៅពេលនេះដែរបានឲ្យដឹងថាគម្រោងសាងសង់បុរីលំនៅឋាននៅប្រទេសកម្ពុជាមានការរីកដុះដាលជាច្រើនគ្រប់ទីកន្លែងហើយថែមទាំងបានស្រូបយកកម្លាំងពលកររបស់ខ្មែរជាច្រើននៅក្នុងគម្រោងនីមួយៗលោកបានអាងថាបញ្ហាកង្វះកម្មករសំណង់នៅពេលនេះមិនថាតែនៅក្នុងគម្រោងអភិវឌ្ឍបុរីរបស់លោកប៉ុណ្ណោះទេគម្រោងអភិវឌ្ឍផ្សេងៗជាច្រើនទៀតក៏កំពុងត្រូវការកម្លាំងកម្មករជាច្រើនរយអ្នកផងដែរជាការពិតទៅបញ្ហាសំណង់ឥឡូវមានការកើនឡើងទន្ទឹមនឹងខាងគម្រោងរបស់ខ្ញុំបុរីវិថៅនេះក៏ត្រូវការដែរដោយសារតែយើងកំពុងតែចាប់ដើមមានញឹកក្នុងការសាងសង់គម្រោងចាស់ស្ដាយយើងឃើញថាកម្មករបច្ចុប្បន្នយើងស្ទងប្រហែលជា50នាក់ប៉ុន្តែដល់ឡាយអត់ទាន់គ្រប់គ្រាន់ទេយើងត្រូវការកម្មករថែមទៀតបាទសម្រាប់សាងសង់ព្រោះផ្ទះយើងច្រើនដែរចឹងតម្រូវការកម្មករអាចចូលដល់ទៅ500នាក់ហើយយើងឃើញថាបច្ចុប្បន្នខាងកម្មករមានការខ្វះខាតខ្លះដោយសារតែមានចំណាក់ស្រុកទៅក្រៅប្រទេសហ្នឹងក៏មានច្រើនគួរសមហើយក៏មានគម្រោងក្នុងស្រុកយើងច្រើនដែរដែលប្រើប្រាស់កម្មករចឹងធ្វើឲ្យអាកម្មករនៅស្រុកខ្មែរយើងហ្នឹងគឺមានការខ្វះខាតខ្លះដែរលោកតេងរទ្ធីបានឲ្យដឹងថែមទៀតថាសប្តាហ៍នេះការងារជាកម្មករនៅក្នុងវិស័យសំណង់កំពុងមានតម្រូវការច្រើនខ្លាំងណាស់ដូច្នេះប្រជាពលរដ្ឋខ្មែរគួរតែពិចារណាឡើងវិញសម្រាប់ការងារនេះជៀសវាងការធ្វើចំណាក់ស្រុកទៅកាន់ប្រទេសក្រៅនៅស្រុកខ្មែរយើងឥឡូវនេះក៏មានការងារច្រើនល្អជាងមុនដែរទាំងទីយើងកុំឲ្យចាំបាច់តែនៅក្រៅប្រទេសដែលមានការងារល្អៗធ្វើយើងស្រុកខ្មែរក៏មានដែរដូច្នេះហើយ
ចង់អសំណងពូឲ្យគាត់កុំឲ្យធ្វើចំណាក់ស្រុកទៅក្រៅប្រទេសច្រើនពេកវាធ្វើថ្នាក់ដល់សុខភាពរបស់គាត់ធ្វើថ្នាក់ដល់ក្រុមគ្រួសារគាត់ឬក៏អាប់អោនដល់ប្រទេសយើងដែរហើយជាពិសេសសូមសំណងពូឲ្យកម្មករខ្មែរយើងព្យាយាមរៀនសូត្រថែមទៅលើការងារសំណងជាពិសេសនេះដើម្បីឲ្យគាត់ឈានទៅរកការងារល្អជាងមុនបាទបានប្រាក់ប្រវត្តិនឹងល្អជាងមុនដែរយោងតាមទិន្នន័យពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានអាងថាផ្អែកតាមការស្រាវជ្រាវក្នុងមួយថ្ងៃនៅទូទាំងប្រទេសកម្ពុជាមានអ្នកបច្ចេកទេសសំណង់និងកម្មករសំណង់បំពេញការងារតាមការដ្ឋានសំណង់នានានៅទូទាំងប្រទេសចំនួន 86,000 នាក់ក្នុងនោះនៅរាជធានីភ្នំពេញបានស្រូបយកកម្លាំងពលករចំនួន 22,900 នាក់សូមបញ្ជាក់ថាកម្រៃប្រាក់ឈ្នួលកម្មករសំណង់គ្មានជំនាញនិងមានជំនាញជាមធ្យមពី 20,000 រៀលទៅ 40,000 រៀលនៅក្នុងមួយថ្ងៃបាទពីកម្មវិធីចំណាក់ទ្របកម្ពុជានៅក្នុងវគ្គទី1នេះសូមការអនុញ្ញាតសម្រាប់មួយផ្លេតសិនបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិតម្លៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាស៊ីម៉ង់យុទ្ធការគឺជានិមិត្តសញ្ញានៃភាពរឹងមាំបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកបាទសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់វគ្គទី2នេះយើងនឹងមានព័ត៌មានដែលជាទីចាប់អារម្មណ៍សំខាន់មួយចំនួនទៀតដែលទី1ពាក់ព័ន្ធទៅនឹង Nagaworld បានបោះទុនវិនិយោគចំនួនជាង300លានដុល្លារសហរដ្ឋអាមេរិកដើម្បីសាងសង់អគារពាណិជ្ជកម្មចម្រុះដែលមានកម្ពស់រហូតដល់28ជាន់ដែលមានឈ្មោះថា Nagaworld 2ការសម្រេចចិត្តនៅពេលនេះគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវខណៈពេលដែលតម្រូវការចាំបាច់ពីអធិជនជាតិនិងអន្តរជាតិកំពុងតែមានការកើនឡើងផងដែរបាទឥឡូវនេះសូមអញ្ជើញតាមដានព័ត៌មានលម្អិតនេះដូចតទៅនេះបាទខណៈដែលកម្ពុជាកំពុងមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចអ្នកវិនិយោគបានសាងសង់សំណង់អាគារខ្ពស់ខ្ពស់រីកដុះដាលដោយផ្សិតសំណង់អាគារទំនើបទំនើបទាំងនោះជាបណ្ដុំនៃការធ្វើអាជីវកម្មផ្សេងៗដែលមានសក្តានុពលទាក់ទាញយ៉ាងខ្លាំងពីសំណាក់សាធារណជនកត្តាទាំងអស់នេះហើយដែលបានធ្វើឲ្យ Nagaworld បានបោះទុនវិនិយោគប្រមាណជាង300លានដុល្លារសហរដ្ឋអាមេរិកដើម្បីសាងសង់អគារពាណិជ្ជកម្មចម្រុះដែលមានឈ្មោះថា Nagaworld 2បច្ចុប្បន្នគម្រោងនេះកំពុងដំណើរការបុកគ្រឹះបាន 90% ហើយដែលមានទីតាំងស្ថិតនៅក្បែររង្វង់មូលសម្ដេចព្រះសង្ឃរាជជូណាតទល់មុខវិជាស្ថានពុទ្ធសាសនបណ្ឌិតនិងរដ្ឋសភាជាតិលោកប៊ិនសម្បត្តិថរតស្ថាបត្យករនិងជាទីប្រឹក្សាបច្ចេកទេសនៃគម្រោងអភិវឌ្ឍអាគារពាណិជ្ជកម្មចម្រុះ Nagaworld 2 បានឲ្យដឹងថានេះជាពេលវេលាដ៏សមស្របសម្រាប់ការវិនិយោគអាគារពាណិជ្ជកម្មដ៏ធំមួយនេះគម្រោងនេះនឹងក្លាយជាជម្រើសដ៏ល្អបំផុតសម្រាប់ការស្នាក់នៅនិងកំសាន្តជាពិសេសគម្រោងនេះនឹងជួយផ្លាស់ប្ដូរមុខមាត់រាជធានីភ្នំពេញចូលទៅក្នុងបរិបទថ្មីមួយទៀតផងដែរយើងមានសេវាកម្មផ្សេងៗច្រើនណាស់ខ្ញុំគ្រាន់តែលើកឧទាហរណ៍ថាអ្វីដែលថាជាការតាក់ទាញគឺថាយើងមានហាងទំនិញដ៏ធំមានកន្លែងកំសាន្តដ៏ធំមានបន្ទប់រហូតដល់ទៅប្រមាណ1100បន្ទប់ហើយយើងមានបន្ទប់គេងផងពាក់កណ្ដាលជា office ផងពាក់កណ្ដាលជាកន្លែងធ្វើការផងបន្ថែមទៀតថាយើងមានហាងហែលទឹកធំណាស់នៅលើបូកទាំង restaurant បូកទាំងអីសពគ្រប់បន្ថែមពីលើហ្នឹងគឺថាយើងមានកន្លែងដែលចតរថយន្តបានប្រមាណជា600រថយន្តបាទនេះគឺជាការរួមចំណែកមួយដើម្បីកាត់បន្ថយភាពកកស្ទះនៅក្នុងទីក្រុងភ្នំពេញគម្រោងវិនិយោគអាគារពាណិជ្ជកម្មចម្រុះដ៏ធំនេះសាងសង់នៅលើផ្ទៃដីចំនួន 8,000 ម៉ែត្រការ៉េកម្ពស់ 28 ជាន់ក្នុងនោះមានសណ្ឋាគារលំដាប់ថ្នាក់ផ្កាយ5ចំនួន111បន្ទប់រោងមហោស្រពសិល្បៈខ្នាតអន្តរជាតិសាលប្រជុំខ្នាតអន្តរជាតិដែលអាចដាក់មនុស្សបាន 2,000 នាក់ផ្សារទំនើបដែលមានហាងលក់ទំនិញចម្រុះនិងកន្លែងទទួលទានអាហារល្អបំផុតដែលរួមបញ្ចូលអាងហែលទឹកនៅលើដំបូលអាគារទៀតផងលោកបានបន្តថាគម្រោងអភិវឌ្ឍន៍នេះនឹងបញ្ចប់ការសាងសង់នៅឆ្នាំ2016នេះគឺជាកិច្ចការវិនិយោគដ៏សំខាន់ដែលមានការគាំទ្រពីរាជរដ្ឋាភិបាលកម្ពុជាព្រោះជាគម្រោងដែលចូលរួមចំណែកលើកស្ទួយវិស័យទេសចរនិងបម្រើឲ្យសាធារណជនទូទៅជារួមខ្ញុំសង្កេតឃើញថាមានការអភិវឌ្ឍវិស័យសំណង់ប្រងព្រឹត្តគ្រប់ទីកន្លែង
bạn bè chia dương chia bờ rót cam chia bàn khơi nhớ cứ thả miền ca về vọt chia bờ đây đây chia sầm thác kia đây chia rong chả xả kia đây cứ thả là cột tiệt lại hơi lại lại chấm bùa cầm hôn thì xiêng thế cứ thả bàn chặt ram nơi cầm rong vì ní chia cầm rong là thom môi phải bật tài thả từ đáy chấm bùa nơi con ông đồng bọn chết mọt từ đấy ní phần tai cà rôm chấm lại môi đó សំខាន់នៅក្នុងការអភិវឌ្ឍវិស័យសំណង់នៅកម្ពុជាលោកប៊ិនសម្បត្តិរដ្ឋបានអះអាងបន្ថែមថាដោយមើលឃើញពីតំបន់នៅជុំវិញមានអំណោយផលល្អដែលស្ថិតនៅក្នុងតំបន់ពាណិជ្ជកម្មចម្រុះលេខ1ដែលមានតម្លៃដីខ្ពស់ជាងគេនិងជាកន្លែងទេសចរដ៏សំខាន់សម្រាប់ការទាក់ទាញនាពេលបច្ចុប្បន្ននិងនៅថ្ងៃអនាគតសូមបញ្ជាក់ថាអគារពាណិជ្ជកម្មចម្រុះ Naga World 2ជាគម្រោងរួមតភ្ជាប់ផ្លូវក្រោមដីនិងហាងលក់ទំនិញផ្សេងៗឆ្ពោះទៅកាន់មាត់ទន្លេផងដែរលោកតេងរិទ្ធីនាយកក្រុមហ៊ុនពិគ្រោះយោបល់អភិវឌ្ឍអចលនទ្រព្យបានឲ្យដឹងថាគម្រោងអភិវឌ្ឍរបស់ Naga World 2នេះគឺជាការចូលរួមចំណែកដ៏សំខាន់មួយស្របពេលដែលសេដ្ឋកិច្ចកម្ពុជាកំពុងមានការរីកចម្រើនគណៈតម្រូវការអាជីវកម្មចម្រុះកំពុងតែមានការកើនឡើងផងដែរតែយើងឃើញថាល្អបំផុតដែលបច្ចុប្បន្នគោលនយោបាយរដ្ឋបានជួយជំរុញនឹងការទាក់ទាញដល់វិនិយោគិនក្រៅប្រទេសនៅក្នុងប្រទេសជាពិសេសបកលក្ខណៈងាយស្រួលដល់អ្នកដែលវិនិយោគិនក្នុងប្រទេសនោះមកណែលោកបានបញ្ជាក់ដែរថានៅថ្ងៃអនាគតដ៏ខ្លីប្រទេសកម្ពុជានឹងមានអាគារពាណិជ្ជកម្មខ្ពស់ខ្ពស់ផ្សារទំនើបទំនើបអាគារខុនដូខ្ពស់ខ្ពស់និងផ្ទះវីឡាទំនើបទំនើបជាច្រើនដោយប្រទេសជិតខាងថៃនិងវៀតណាមផងដែរបាទឥឡូវនេះសូមអញ្ជើញតាមដានតារាងតម្លៃសម្រាប់សំណង់ប្រចាំសប្តាហ៍នេះក៏ដូចជាតារាងវាយតម្លៃដីធ្លីនៅក្នុងរាជធានីភ្នំពេញនៅដើមឆ្នាំ2013នេះដូចតទៅនេះបាទកម្មវិធីអចលនទ្រព្យកម្ពុជានៅក្នុងវគ្គទី2នេះសូមការអនុញ្ញាតសម្រាប់មួយផ្លេសិនជួបជាមួយខ្ញុំបាទនៅវគ្គទី3ដែលជាវគ្គបញ្ចប់បាទកម្មវិធីនេះសហការឧបត្ថម្ភដោយ CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិដំឡៃនិងគ្រប់គ្រងអចលនទ្រព្យធំជាងគេបង្អស់នៅកម្ពុជាស៊ីម៉ង់យុទ្ធការគឺជានិមិត្តសញ្ញានៃភាពរឹងមាំបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នកបាទសូមស្វាគមន៍មកកាន់វគ្គបញ្ចប់នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់វគ្គបញ្ចប់នេះយើងនឹងមានបទសម្ភាសន៍ដ៏សំខាន់មួយដែលរវាងខ្ញុំបាទនិងលោកប៊ិនសម្បត្តិរដ្ឋពាក់ព័ន្ធទៅនឹងការសាងសង់ផ្លូវក្រោមដីក៏ដូចជាហាងលក់ទំនិញផ្សេងៗនៅក្រោមដីតើការសាងសង់ផ្លូវក្រោមដីក៏ដូចជាហាងលក់ទំនិញផ្សេងៗនៅក្រោមដីនេះវាមានសារៈសំខាន់យ៉ាងដូចម្ដេចខ្លះហើយមានសារៈសំខាន់យ៉ាងណាចំពោះវិស័យទេសចរក៏ដូចជាវិស័យសេដ្ឋកិច្ចឥឡូវនេះសូមអញ្ជើញតាមដានបទសម្ភាសន៍ទាំងស្រុងដូចតទៅបាទបាទសូមស្វាគមន៍មកកាន់វគ្គសម្ភាសន៍នៃកម្មវិធីអចលនទ្រព្យកម្ពុជាសម្រាប់សប្តាហ៍នេះយើងនឹងមានភ្ញៀវពិសេសមួយដែលលោកឈ្មោះប៊ិនសម្បត្តិរដ្ឋដែលជាទីប្រឹក្សាបច្ចេកទេសគម្រោងសាងសង់ផ្លូវក្រោមដីក៏ដូចជាសាងសង់ផ្សារហាងលក់ទំនិញអនុស្សាវរីយ៍ផ្សេងៗនៅក្បែរ Naga World ឥឡូវនេះសូមអញ្ជើញតាមដានបទសម្ភាសន៍ជាមួយខ្ញុំបាទដូចតទៅនេះបាទបាទជំរាបសួរលោកសម្បត្តិរដ្ឋបាទជាកិច្ចដំបូងខ្ញុំចង់សួរលោកអំពីពាក់ព័ន្ធទៅនឹងការសាងសង់ផ្លូវក្រោមដីក៏ដូចជាហាងលក់ទំនិញផ្សេងៗនៅក្បែរ Naga World តើលោកអាចរៀបរាប់បន្តិចបានទេអំពីគម្រោងនេះបាទខ្ញុំសូមបញ្ជាក់ថាគម្រោងសាងសង់ផ្លូវក្រោមដីនេះគឺផ្សារភ្ជាប់គ្នាជាមួយនឹងការសាងសង់អគារពាណិជ្ជកម្មចម្រុះដែលមានឈ្មោះថា TSCLK ដែលមានទីតាំងនៅទល់មុខរដ្ឋសភាខាងក្រោយអគារពាណិជ្ជកម្មរបស់កូរ៉េហើយផ្លូវក្រោមដីគឺតភ្ជាប់ពីអគារពាណិជ្ជកម្មចម្រុះនេះឆ្លងកាត់ផ្លូវរដ្ឋសភាហើយ
ឆ្លងកាត់ពីមុខអគារ Naga World រហូតទៅដល់មាត់ទន្លេគម្រោងនៃការសាងសង់ទាំងពីរនេះគឺជាគម្រោងអភិវឌ្ឍន៍រួមដោយក្រុមហ៊ុន Tan Sri Chain Inn ហៅកាត់ថា TSCLK ដែលមានលោកអុកញ៉ា Tan Sri Dato ដុកទ័រ Chain Lip Kong ជាប្រធានអគ្គនាយកហើយដែលលោកជាអ្នកវិនិយោគទុនដំបូងគេតាំងតែពីឆ្នាំ91មករហូតមកដល់បច្ចុប្បន្ននេះគម្រោងទាំងពីរនេះមានទឹកប្រាក់សរុបប្រមាណ369លានដុល្លារអាមេរិកដែលនៅក្នុងនោះអគារពាណិជ្ជកម្មចម្រុះមានតម្លៃ300លានដុល្លារហើយចំណែកនៅសេសសល់គឺជាផ្លូវសាងសង់ផ្លូវក្រោមដីប្រមាណជា69លានដុល្លារបូករួមទាំងសួនច្បារនៅមាត់ទន្លេបាទគម្រោងនេះគឺជាចក្ខុវិស័យវែងឆ្ងាយរបស់ក្រុមហ៊ុនទី1គឺដើម្បីចូលរួមក្នុងការអភិវឌ្ឍវិស័យទេសចរណ៍នៅកម្ពុជាហើយគម្រោងនេះអាចចាត់ទុកថាគឺជាគម្រោងផ្លូវក្រមដីទី1បើសិនណាជាយើងសាងសង់ហើយនៅក្នុងប្រទេសកម្ពុជាយើងដែលកន្លងមកគឺយើងមិនទាន់មានទេហើយរចនាសម្ព័ន្ធផ្សេងផ្សេងមាននៅក្នុងផ្លូវក្រមដីនេះគឺថាយើងមានជាច្រកដើរសុវត្ថិភាពយើងមានជាកន្លែងសម្រាប់លក់ទំនិញបន្ថែមពីលើនោះគឺថាយើងនៅមានចន្លោះកន្លែងទំនេរផ្សេងផ្សេងទៀតគម្រោងនេះមានច្រកសុវត្ថិភាពដែលអាចឲ្យភ្ញៀវទេសចរចេញចូលបានគឺចំនួនដល់ទៅ8កន្លែងមានជាចរាយន្តគឺថាមានកន្លែងចូលកន្លែងឡើងយើងចង់ចេញទៅកន្លែងណាក៏បានហើយមានកន្លែងលក់ភេសជ្ជៈភ្ញៀវទេសចរអាចទិញហើយផ្សារទៅនៅពេលដែលដើរឆ្លងកាត់ហ្នឹងអាចពីអាគារពាណិជ្ជកម្មចម្រុះមកអាគារ Naga World បច្ចុប្បន្ននេះសូមបញ្ជាក់លោកបន្តិចពាក់ព័ន្ធទៅនឹងការសាងសង់ផ្លូវក្រោមដីក៏ដូចជាហាងលក់ទំនិញទំនើបទំនើបនៅក្រោមដីតើវាមានប្រវែងប៉ុន្មានហើយទំហំវាប៉ុន្មានហើយវាមានសារៈសំខាន់យ៉ាងដូចបន្តិចខ្លះបាទផ្លូវក្រោមដីនេះមានបណ្ដោយប្រមាណជា450ម៉ែត្រទទឹងប្រមាណជា24ម៉ែត្រហើយជម្រៅទៅក្នុងដីហ្នឹងប្រហែលជា8ម៉ែត្រការសាងសង់គឺនឹងត្រូវចំណាយពេលប្រមាណរយៈពេល3ឆ្នាំផ្លូវក្រោមដីនេះមានសារៈសំខាន់ណាស់សម្រាប់ជួយអភិវឌ្ឍវិស័យទេសចរជាពិសេសនៅទីក្រុងភ្នំពេញដែលជាមជ្ឈមណ្ឌលកណ្ដាលរបស់ប្រទេសជាតិដូច្នេះចាំបាច់ត្រូវឲ្យមានហេដ្ឋារចនាសម្ព័ន្ធទេសចរប្លែកៗម្យ៉ាងទៀតក្នុងឋានៈជាប្រទេសមួយនៃតំបន់អាស៊ានកម្ពុជាក៏ត្រូវការប្រកួតប្រជែងខាងផ្នែកសមត្ថភាពវិស័យសាងសង់នេះជាមួយនឹងបណ្ដាប្រទេសអាស៊ានខាងផ្នែកសេដ្ឋកិច្ចខាងផ្នែកទេសចរចំណែកខាងផ្នែកបច្ចេកទេសគឺជាការតភ្ជាប់រវាងអាគារពាណិជ្ជកម្មចម្រុះដែលនឹងត្រូវសាងសង់ថ្មីនេះជាមួយនឹងអាគារ Naga World ចាស់ហើយជាមួយនឹងទិដ្ឋភាពនៅឯមាត់ទន្លេគឺធ្វើឲ្យអាគារទាំងពីរជាអាគាររបស់ក្រុមហ៊ុនតែមួយគឺថាមានទំនាក់ទំនងគ្នាជាពិសេសគឺជួយលើកសោភ័ណភាពទីក្រុងភ្នំពេញនិយាយជារួមនិយាយដល់ឡែកគឺសួនច្បារសម្ដេចហ៊ុនសែនតើមានកត្តាសំខាន់អ្វីខ្លះបានជាជំរុញឲ្យក្រុមហ៊ុនសម្រាប់ចិត្តធ្វើការវិនិយោគសាងសង់ផ្សារក្រោមដីក៏ដូចជាផ្លូវក្រោមដីយ៉ាងដូចនេះបាទជាការពិតគឺខាងក្រុមហ៊ុនមានចក្ខុវិស័យវែងឆ្ងាយជាពិសេសទិដ្ឋភាពខាងផ្នែកពាណិជ្ជកម្មនៅក្រោយពេលដែលវិបត្តិសេដ្ឋកិច្ចពិភពលោកបានសាបរលាបទៅកម្ពុជាយើងក៏ត្រូវការងើបស្ទុះឡើងខាងផ្នែកសេដ្ឋកិច្ចទីផ្សារជាការចាំបាច់ដែលត្រូវឲ្យមាននៅហេដ្ឋារចនាសម្ព័ន្ធដែលមានលក្ខណៈតាក់ទាញហើយដែលបំរើឲ្យវិស័យពាណិជ្ជកម្មវិស័យវិនិយោគតើការសាងសង់ផ្លូវក្រមដីក៏ដូចជាហាងលក់ទំនិញផ្សេងផ្សេងហ្នឹងវាធ្វើឲ្យមានការចាប់អារម្មណ៍ពីអតិថិជនក្នុងការមកស្វែងរកធ្វើដូចជាទេសចរក៏ដូចជាមក shopping នៅអាគារពាណិជ្ជកម្មចម្រុះរបស់ Naga World ដែរឬទេបាទខ្ញុំច្បាស់ណាស់គឺថាមានសេចក្តីរីករាយប្រកបដោយសេចក្តីជឿជាក់សង្ឃឹមថាគម្រោងនេះគឺប្រកាសជាបានជោគជ័យសម្បើមហើយខ្ញុំជារួមថ្លែងអំណរគុណអង្គការតាន់ស្រីជេនលីបកុងដុកទ័រជេនលីបកុង
ដែលគាត់សម្រេចចិត្តធ្វើការវិនិយោគគម្រោងនេះបាទពីព្រោះថាគម្រោងនេះនឹងលើកស្ទួយកិត្តិយសមុខមាត់ទីក្រុងភ្នំពេញក៏ដូចជាប្រទេសកម្ពុជាយើងទាំងមូលនៅក្នុងនេះគឺទាំងផ្នែកស្ថាបត្យកម្មគឺយើងនឹងប្រើប្រាស់ឲ្យអស់លទ្ធភាពនៅបច្ចេកទេសទំនើបនិងការរចនា ផ្នែកខាងក្នុងប្រកបដោយសោភ័ណភាពខ្ពស់ទាំងសម្ភារៈដែលត្រូវយកមកប្រើប្រាស់ក៏មានកម្រិតខ្ពស់ផុតលេខទៅចុះដូច្នេះហើយបានជាគម្រោងនៃតប្រាក់នៃគម្រោងនេះគឺថាមានបរិមាណខ្ពស់បាទដោយសារថាទី1ទីតាំងវានៅជិតមាត់ទន្លេស្រាប់ផងបច្ចេកទេសនៃការជីកធ្វើនៅក្រោមដីគឺថាត្រូវតែទៀមទាបច្ចេកទេសខ្ពស់ពីព្រោះថាណែកម្លាំងទឹកបុកខ្លាំងបាទអញ្ចឹងការចំណាយទៅលើផ្នែកវិស្វកម្មគឺត្រូវចំណាយខ្ពស់ដែរជម្រៅប្រមាណដែរជម្រៅធ្វើខាងក្រោមដីគឺប្រហែលជា8ម៉ែត្របាទបាទជារួមមើល8ម៉ែត្រព្រោះមានកន្លែងដែលអាចទៀបឡើងចុះអីទៅតាមជាក់ស្ដែងផ្ដើមសួរបងមួយទៀតពាក់ព័ន្ធទៅនឹងការសាងសង់ផ្លូវក្រោមដីក៏ដូចជាហាងលក់ទំនិញទំនើបទំនើបហ្នឹងតើមានចូលរួមសហការពីខាងណាដែរមានដៃគូវិនិយោគដែរឬទេបាទអាចនិយាយថាអត់មានទេក៏ប៉ុន្តែក្រុមហ៊ុន TSLK ជាគឺក្រុមហ៊ុន Naga World គឺជាក្រុមហ៊ុនដែលបានចុះភាគហ៊ុននៅទីក្រុងហុងកុងបាទដូច្នេះការវិនិយោគនេះគឺយើងបានផ្សព្វផ្សាយយើងបានប្រកាសជាសាធារណៈនៅទីក្រុងហុងកុងចុះមានលេខ GA សពគ្រប់ហើយមានតែការពាក់ព័ន្ធរវាងអាជ្ញាធរដែនដីទីតាំងដីនេះគឺយើងជួលពីសាលាក្រុងភ្នំពេញហើយក្រុមហ៊ុនជាអ្នកចំណាយលើការងារសាងសង់សពគ្រប់ទាំងអស់ប៉ុន្តែដល់ពេលគ្រប់គ្រងគឺតាមកិច្ចសន្យាមានច្បាស់លាស់ហើយគឺថាជាការគ្រប់គ្រងរួមរវាងក្រុមហ៊ុននិងសាលាក្រុងភ្នំពេញតើការសាងសង់ផ្លូវក្រោមដីក៏ដូចជាហាងលក់ទំនិញផ្សេងផ្សេងនៅក្រោមដីវាមានផលប៉ះពាល់អ្វីខ្លះដល់បណ្ដាជុំវិញហ្នឹងមានផលប៉ះពាល់ដែរឬទេបាទมันមានផលប៉ះពាល់ទេអ្វីដែលជាប្រយោជន៍របស់សាធារណៈគឺយើងនៅរក្សាដដែលបាទទីហោផ្លូវមុខរដ្ឋសភានេះគឺថានៅពេលដែលយើងសាងសង់ហើយផ្លូវហ្នឹងគឺថានៅជាផ្លូវធម្មតាបាទបាទអាចជុងបញ្ចប់លោកមានអ្វីបញ្ជាក់បន្ថែមដែរទេពាក់ព័ន្ធទៅនឹងការសាងសង់ផ្លូវក្រោមដីក៏ដូចជាហាងលក់ទំនិញផ្សេងផ្សេងនៅក្រោមដីនេះសូមបញ្ជាក់ថាកិច្ចការងារអភិវឌ្ឍន៍នេះគឺជាកិច្ចការងារអភិវឌ្ឍន៍ដ៏សំខាន់ដែលបានទទួលការគាំទ្រពីរាជរដ្ឋាភិបាលការលើកទឹកចិត្តពីរាជរដ្ឋាភិបាលព្រោះថាគម្រោងនេះគឺដើម្បីជួយលើកស្ទួយវិស័យទេសចរណ៍នៅកម្ពុជាហើយជាគម្រោងដែលបំរើឲ្យសាធារណជនទូទៅមិនមែនសម្រាប់តែក្រុមហ៊ុនឬក៏សម្រាប់តែភ្ញៀវដែលមកទស្សនានៅទីកន្លែងរបស់ក្រុមហ៊ុនទេជាក់ស្ដែងផ្លូវក្រោមដីគឺថាសម្រាប់ភ្ញៀវសាធារណៈទូទៅទាំងជាតិទាំងអន្តរជាតិអាចនឹងប្រើប្រាស់បានជារួមដូច្នេះគម្រោងនេះគឺមានប្រយោជន៍សម្រាប់បម្រើឲ្យប្រជាជនទូទៅគ្រប់ស្រទាប់វណ្ណៈនៅពេលដែលគម្រោងនេះត្រូវបានបញ្ចប់ខ្ញុំមានជំនឿថាយើងនឹងផ្លាយភ្នែកដោយមើលឃើញថាទាំងយប់ទាំងថ្ងៃយើងមាននៅសំណងដ៏អស្ចារ្យមួយបើសិនណាជាពេលយប់គឺខ្ញុំសម័យឃើញថាគឺនឹងដូចជាថ្ងៃយ៉ាងដូចនេះបាទបាទហើយផ្លូវក្រោមដីនៅផ្នែកខាងមុខនេះយើងនៅរក្សាទុកចិញ្ចើមសម្រាប់សាធារណជនដើរធម្មតាអត់មានប៉ះពាល់អីទេបាទផ្លូវសំខាន់សំខាន់ទាំងប៉ុន្មានគឺនៅរក្សាដដែលបាទហើយជារួមគឺថាមានតែល្អជាងមុនមានតែស្រស់ស្អាតជាងមុនសម្រាប់បម្រើសាធារណជនទូទៅបាទខ្ញុំសូមអរគុណលោកសម្បត្តិរដ្ឋដែលបានផ្ដល់បទសម្ភាសន៍ដល់កម្មវិធីចំណាក់ទ្របតែជាកម្មវិធីរបស់ស្ថានីយ៍ទូទស្សន៍ CNC ហើយសង្ឃឹមថាជួបលោកថារដ្ឋនៅពេលក្រោយៗទៀតខ្ញុំសូមអរគុណបាទសូមអរគុណសូមជម្រាបទូទស្សនជនជាទីគោរពនិងជាទីមេត្រីកម្មវិធីចំណាក់ទ្របកម្ពុជាបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំសូមថ្លែងអំណរគុណលោកស្រីអ្នកកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានពីកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ក្រៅពីនេះខ្ញុំបាទស៊ឿនសាយនិងក្រុមការងារសូមអរគុណនិងសូមជម្រាបលាបាទ